The great mind discuss ideas. The average mind discuss events. Whereas the small mind discuss people. មនុស្សបញ្ញាខ្ពស់ជជែកគ្នាពីគំនិតទស្សនៈ មនុស្សបញ្ញាមធ្យមជជែកគ្នាពីព្រឹត្តិការណ៍ផ្សេងផ្សេង ចំណែកឯមនុស្សបញ្ញាតិចជជែកគ្នាតែពីរឿងមនុស្ស